quên quên mua con nào mua cái gì một mình ơi mình đừng ở con tê bạc muốn đó khai cho tê hỡi bờ đấy mà hiện nó thọt này anh và du lang ấy ở dây rùm tao về ha sập trong dây ta rồi bao nhiêu ấy muốn những thứ cài chỉ crom đã bây giờ phơi ta anh tao về anh là vô tao này anh là vô đã van là phiêu ấy cho tao về ở sau miền Pale là bây mới cầm bên phong ở bên Pale lại là top mồi á trong dây chơi thằng vào em bị đợt đầu có dừng riêng ta anh nhá trong dây chơi nè bà cái này này bị chết bong ổn định để xa ta nhóm oi của van thọt trên video mà này anh để xa ta chơi nó bong ổn này để xa ta dương trâu rồi đồng bay chỉ phiệp là để xa ta dương admin sponsor IT chẳng dương thuê tam tầm nơi chẳng cái nào còn cắt tới sao ta chia là pẹt này đây lộ bàn đấy cứ rạp tập phụ bên đọc đồ rồi con điên con ối á nè cho gì chơi nè đọc bây giờ tới nhóm có đó khai dân tranh rosi cái dân từ rosi sân cho nó ở bên thọp này anh sân đó khai cái cầm mong smoke à co mà rồi tiệt bạt đấy nó không có smoke cà phê ấy ấy à cái dân thọt tên bằng thọt phóng cái cầm mong bạt chồng nát vậy đó ở tại admin tranh thơ cá chấp đam thọt cứ chấp đam mình cái cầm mong liền cá đông mà rồi vậy thôi ấy đi ô cái trong vậy thà dương men admin thọt men camera men ở đây pe nhom tại anh bụng mèo bồn nó khơi mà ngay cắt mà ngay co đôi nhom trap bụng mèo bồn bị đam tha xong mà dễ tiết phần mình là mình đào tê xong tô xong mà dễ tiết sân admin cần mâu chui hơi cho nó ở những ban thu còn lăng phong men sưu thế nào bụng mèo mà thọt phong cắt phong đặt khép sân bờ thà rương lúa cứ ở đất hàng nhom xình bụng mèo bồn chat nó telegram nhom xình bà cho nó bạn giờ video về phật phơi từ bụng mèo bồn mưa sau vua tham đang ở na các bạn na tôi ở na mấy tay cả thà pe này bụng bên phô tao đó tao mới là cam trầu cho như thế nàyไม่ได้กันโตไม่ได้ช่วยหลายโจ้ยมปรับพวกแมวโปนเตอร์ท่าควอลทีอัศจรรย์เตตัวซับพวกวันนี้พวกแมวโปนเป็นแต่ท่าบ้านตัวซับนี่เองมาเกิดได้นะซอกความมวยเอ้ยในตีมือตีตั้งใจท่าเบนวิดีโอต่อที่เอาพวกแมวโปนมือโจบันยังเริ่มปีเบนเตาละโหดมาดอลเราประมาณแขกลักชนะมั้ยพวกแขกเชียงมั้ยมาเป็นนี่บ้านตัวซับในกระดอบแมวโปนโหดจุกาก็อารุมันสนองกัดเสียกัดไล่กัดโฟโล่ยังก็มันได้ตั้งแต่เป็นเดี๋ยว follow กันแต่ต้องนั่งโจลมือได้มาตั้งเวียมันตั้งแต่บ้านแช่เพื่อออสเตียนนะดอลเลยพวกมันบ่ากลายนี่คือเจ็บบองโอนขนมกาทอดในศิลปกรรมขมายเยอะนั่นนะบองโอนจะทายnhóm pinเนี่ยปุ๊บวันคือมีกำหนดตนาในยังเฟอร์ต่อถึงออกเนี่ยจังนั้นปัจจัยการทาดอกแค่ยังเตยยังเวียกว่ายังเตยเราโรลุยหนุ่มใบจีบเพียบจังนั้นบองโอนจังบางสันนะยังเฟอร์เตยมีจุ่มโนหรือก็สปอนเซอร์ấy nhóm thua trước là hốt này bằng phồn nơi xa vậy cho nên những anh tha khơi nhóm ở bộ ven thọt cho page công ơi bằng phồn phịch mộng chán đọc về đó khai khi mà bánh khi nhóm chấp đam thọt thì đấy nào phồn cắt admin tới chứ sao ta nhóm mà trong ơi bằng phồn bằng phồn xếp mà chắp lên tập họ đôi bằng spray tri na mà chắp brand mỹ ấy xem để khơi bộ ven thọt trong ơi miếng ca sponsor rồi cơ ấy xem nè phục màu ôn đó sao ta đôi admin dây mình đừng án admin ấy tầm bay chạ sang cho ơi tập thọt tao trong ơi phục màu ôn chui xe tao bóng sợi giờ trina nâng mà cha brand mi rồi là cha cầm hôm xem nâng chụp tiêu vào chơi phong ở khơi video phục văn phong cần thà trong dây ta ở phục màu ôn xe tao cất ban khơi cho chui ở thăm trong ca thọt trong ca bộ ven ban đâm là tới giờ van vô một lụa thọt là phục mẹ bóng ôn pi là bóc mẹ xem hay nâng video tập nâng tơ tập kia lộ dây lộ ta phục mẹ bóng ôn này nè bị ca trên cả thơ smoke thơ mua cả thơ ấy xem bộ ven trong tập tơ còn tại cả thàn ra ban tập đo tơ đời chụp bịa xăng thì bịa ôi kê cũng sót đeo là còn tam tiêm tam ôi kê là thà tao na ô chụp xăng mà lên sân vô tập thọt dân tao dễ pe đeo bóng mèo ôn mà đang thơ mày bị ọt tao có tao tam nâng tao cũng mèo ôn bóng ôn dễ pe 3 năm đấy để nhóm thọtศิลปกรรมขมายนะบองกรุบเมียนกรุบรูปเพียบเอาเหรอเปียสังเกตกับเมียนปัจจัยสลันจัดทั้งเนี่ยโลกกันอ้อยไปเลยทั้งก็อ้อยสั่งซะนะไปโลกบ้านก็ยึดดอกโดมไปจงไปล่างมาโอนgiờ năm tới nhóm thơ dễ peประมาณชามนี้nhóm ban chuiแต่ปูเว้นให้หนึ่งchuiอมปูมิงในขนมแค่ซิมเรียบเตะพวกnhóm ban cho thọtง่ายấy chẳngนั้นนะthấy ใจบางปอน
ខ្ញុំបានជួយពិវ័នទី1គាត់បានលក់ដូរទៅបានមានម៉ួយមានអីចឹងណាហើយទី2បានអ្នកស្រុកនៃភូមិគាត់គេកំងពិវ័នច្រើនទៅគេកំងច្រើនទៅអ្នកស្រុកនៃភូមិគាត់មានការងារធ្វើបន្តទៅខ្ញុំជួយបានតែប៉ុណ្្នឹងឯងបងប្អូនដោយសារតែខ្ញុំធ្វើតាមលទ្ធភាពដែលខ្ញុំអាចធ្វើទៅបានអញ្ចឹងណាបងប្អូនហើយគាត់បានមានគាត់ជួយដែរហើយពិវ័នក៏គាត់ថាទូរស័ព្ទពិវ័នយើងចាស់ដែរទៅដល់ពេលថតទៅវាអត់ច្បាស់ណាមិនដឹងអាជាលពាក់នឹងមើលស្អីបងប្អូនខ្លះក៏អត់ដឹងណាចង់និយាយថារបស់សិស្សអត់ធម្មជាតិបងប្អូនមកហើយហាលល្ងល្ងោចាសិស្សតែធ្វើដោយដៃទៅណាអានេះយើងទៅយកខ្ញុំទៅមកមិនហ៎បើនេះបើចុះបើអានេះឡានបងទេណាឡានបងក៏ទលក់ខាងព្រៃវិញក៏ចេះស្ទឹងត្រែងអីទេនេះពុកម៉ែបងប្អូនមកដូចតែខ្ញុំប្រាប់ពុកម៉ែបងប្អូនពីដើមថាពុកម៉ែបងប្អូនចង់កាត់ស្តុបបោះដុំលក់បន្តបងខ្ញុំក៏ដាក់ទៅតំណងគ្មានយកលុយថ្លៃសេវាថ្លៃអីទេពុកម៉ែបងប្អូនបានឲ្យតែពុកម៉ែបងប្អូនត្រៀមប្រាក់ជួយទិញគាត់តាមផ្លូវតាមផ្សារអីទៅកាត់ស្តុបម្ដង1លាន2លាន50 60ម៉ឺនក៏បងខ្ញុំដើរដាក់ទាំងអស់តាមចាប់ពីកំពង់ធំទៅមកក្រុមចាប់ពីសៀមរាបទៅបាត់ដំបងពោធិ៍សាត់មកល្វែងអញ្ចឹងណាហើយចាំទេមកប្រវត្តិក៏បានខ្ញុំប្រាប់លេខបងខ្ញុំទីតាំងបងខ្ញុំដល់តាណាដាក់ឲ្យបងឯងចេះទៅអញ្ចឹងណាដោយតែការជួយគ្នាអញ្ចឹងណាបងប្អូនបានមិនទាំងចាំទេមកប្រវត្តិដាក់អោយយឺតអត់ទេបាទបើតិចតួប្រវត្តិចេះដើរទិញតាមភូមិទៅច្រើនបងខ្ញុំនេះឡានប៉ុណ្ណាអីទីពុកម៉ែបងប្អូនបានឡាននេះផ្ញើសេវាទៅក៏ប្រាជួយនៅទីចាំទិញតែ1លានសេវាប៉ុន្មានគិតមើលនេះបាទដាក់តែមិនយកអីទេសួរគាត់ហើយក៏គាត់មកពីលក់ក៏យកចែកយើងចាយតិចតួចក៏ទៅតាមហ្នឹងបងប្អូនជួយទៅជួយមកចឹងណាគាត់ថាសូមឲ្យពុកម៉ែបងប្អូនជួយគ្រប់គ្រងរបស់ខ្មែរផងបាទចឹងណាព្រួយរបស់ធ្វើដោយដៃខ្លះក៏វាខ្លះក៏ត្រង់ខ្លះក៏ល្អខ្លះក៏ស្អាតមិនមែនធ្វើចេញពីម៉ាស៊ីនទេណាបញ្ជាក់ឲ្យទៀតប៉ុន្តែមើលទឹកដៃសុំមើលមួយសិននេះមើលមួកហេតុហេតុអញ្ជើញឃើញទេនេះរបស់ខ្មែរយើងបងប្អូនមកចង់ឲ្យក្មេងជំនាន់ក្រោយបានឃើញបានស្គាល់ហើយវីដេអូប្រវត្តិប្លែតប្រហែលឆ្នាំហើយ3ឆ្នាំណា3ហើយអត់ទៅមាន sponsor ធំចូលទេណាមិនថាសូមបងប្អូនជួយ share ទៅដល់ម្ចាស់ brand ម្ចាស់ក្រុមហ៊ុនធំជួយផងបងប្អូនបាននិយាយរំទៅយើងក៏ចង់ធ្វើជិបដែរដោយសារតែដូចអាកតាមួយដូចខ្ញុំនិយាយខាងមុនអញ្ចឹងណាបងប្អូនបើសិនជាមានអីជាតិចតួចចូលមកក្នុងការងារមួយនេះដែលខ្ញុំកំពុងធ្វើនេះយើងចេះតែមានការធ្វើបន្តទៅយើងចុះតាមស្រុកតាមភូមិអីអញ្ចឹងណាបងប្អូនតែដោយសារតែដូចអាកតានឹងឲ្យបានខ្ញុំដើម្បីកាពះអញ្ចឹងមានតែដក clear សិនទៅចាំពេលដែលដល់ខែអញ្ចឹងតនេអញ្ចឹងចូលមកវិញអញ្ចឹងទៅក៏ថត prevent ទៀតអញ្ចឹងណាបងប្អូនបាទព្រោះអីបន្ថែមបន្តិចទៀតព្រោះអីពុកម៉ែយាយតាតាមស្រុកតាមភូមិពឹងលើបងប្អូនដែរអ្នកទិញណាបាទពឹងលើអ្នកទិញហើយពឹងលើតក admin ពឹងលើខ្ញុំជួយផ្សព្វផ្សាយថាខ្មែរយើងមានអីខ្លះអួតទៅប្រទេសក្រៅឲ្យដឹងហើយយេខ្មែរយើងមានរបស់ធ្វើដោយដៃមានរបស់ចាក់ដោយដៃមានធម្មជាតិអត់ទេតែសម្បត្តិធម្មជាតិយើងនៅច្រើនបងប្អូនបាទដូចជាលពាក់អីផ្សេងប៉ុន្តែគាត់ថាវាខ្វះអ្នកគ្រប់គ្រងណាបងប្អូនបាទចង់ឲ្យបងប្អូនជួយគ្រប់គ្រងអត់បានទិញជួយ share ជួយ like ឲ្យចង់និយាយថាពេល admin check មើលទៅអត់ទាន់មានតែ follow ហ្នឹងដែលចង់ឲ្យមានការ followទៅដល់ 10k 20k អីទៅណាបងប្អូនបាទតាមម្នាក់មួយមកវា3ឆ្នាំឲ្យ follow ដល់ដែរឡើង 1k មើលថ្ងៃមុនឯងឡើង 1k មានឡើង 1k ចុះទៀតមកឥឡូវចាប់ផ្ដើមពីនេះទៅខ្ញុំថតវីដេអូចេញរាល់ថ្ងៃណាបងប្អូនបាទហើយonline នៅតែលក់ទោះបីប្រវត្តិឯងមិនបានទៅលក់តាមផ្សារឬក៏ទៅលក់ប៉ុន្តែប្រវត្តិមានបងមានប្អូនដែលថតវីដេអូផុសថ្ងៃមុនរៀបលំអហើយពុកម៉ែបងប្អូនចង់ទិញអីហត់ទេមកប្រវត្តិថានៅតាណាបងខ្ញុំនៅតានេះប្អូនខ្ញុំនៅតំណោះនេះលេខទូរស័ព្ទប្អូនខ្ញុំលេខទូរស័ព្ទខ្ញុំលេខទូរស័ព្ទបងខ្ញុំសួរតែយកសេវាអត់បងប្អូនយកសេវាទេបាទនិយាយជើយកទៀតបាទអត់យកសេវាដឹកទេប៉ុន្តែដល់ពេលតាអត់យកសេវាទៅមូលហេតុមិនគឺគិតទៅលក់ឯនោះដែរយល់ទេបាទដល់ពេលយើងទិញធម្មតាសេវានៅតែគិតគូតាមអីវ៉ាន់តិចច្រើនអត់ចឹងណាហើយនេះចាប់ផ្ដើមចេញថតនេះបងប្អូនខ្វះសម្ភារៈច្រើនណាស់ដូចជាដងថតម៉ៃអីចឹងណាបងប្អូនបើសិនតែមានបងប្អូនជួយឧបត្ថម្ភក៏ចាំប្រាប់ឆាតប្រាប់ admin ទៅខ្ញុំនឹងទៅថតដល់ហាងគិតបងលក់អីខ្លះកុំព្យូទ័រទូរស័ព្ទអីផ្សេងដល់ពេលគិតឧបត្ថម្ភម៉ៃឬក៏ដងអីផ្សេងចង់និយាយយើងជួយទៅជួយមកខ្មែរឆ្លាញ់ខ្មែរជួយខ្មែរពុកម៉ែបងប្អូនដែលជាម៉ៃលក់ឧបត្ថម្ភយើងជួយអញ្ចឹងបងប្អូនដូចថាចុះពុកបានលក់ជាបានចាំមិនទិញសម្ភារៈអីចឹងណាដោយសារអញ្ចឹងបងប្អូនខ្ញុំជួយកាត់បានត្រឹមកាត់លក់ដាច់ទៅ
គិតយកចំណេញថវិកាតិចតួចដើម្បីកូនគិតទៅរៀនចាណាបងប្អូនចាំជីវភាព ម៉ែបងប្អូនបាទចាយវាមានតិចទេណា បាទ ហើយនិយាយតែមិនមែនលក់ជាលមិនចំណេញទេប៉ុន្តែគាត់ថាអាណាលុយកូនរៀនអាណាលុយហូបចុកសពតាគ្រប់ទៅពុកម៉ែបងប្អូនបាទម៉ៃវាមិនថ្លៃទេគ្រាន់ថាប្រហែល70អីប៉ុន្តែវាចំណាយសពគ្រប់ហ្នឹងណាមកថាសុំពុកម៉ែបងប្អូនបើមានម៉ៃមានអីក៏អាចថាយើងថាសាមញ្ញថាអោយទៅណាយើងទៅជួយប្រម៉ូទហាងកាតាឡុកទូរស័ព្ទបាទលោកទូរស័ព្ទលោកកុំព្យូទ័រលោកអីផ្សេងៗក៏យើងជួយប្រម៉ូទកាត់ទៅថតនៅទីតាំងបងនៅត្រនេះដែលបានជួយម៉ៃដល់ប្រវត្តិថតសិប្បកម្មខ្មែររបស់ខ្មែររីកដុះដាលទៅតាមបណ្ដាផ្សារតាមបណ្ដាប្រទេសផ្សេងអូផ្លេចមួយទៀតសិប្បកម្មខ្មែរប្រវត្តិមានលក់ក្នុងអេបដែរណាអេបក្រសួងពាណិជ្ជកម្មបានអង្គរត្រេតបងប្អូនហើយមិនមែនមានតែប្រវត្តិមួយទេមានម្ចាស់សិប្បកម្មជាច្រើនដូចទៀតសាច់ក្រកត្រីងៀតទឹកខ្មុំស្វាយចន្ទីផ្សេងចូលទៅនៅក្នុងអេបក្រសួងពាណិជ្ជកម្មបានអញ្ចឹងណាបងប្អូនហើយអវ៉ាន់ប្រវត្តិក៏មាននៅក្នុងនោះដែរបាទហើយថែមទៀតអត់ដូចជាវែងហ្នឹងចាំវីដេអូបន្តទៀតចាំវីដេអូបន្តទៀតទៅនឹងមានវីដេអូខ្លីវែងរៀលអីរូបភាពផ្សេងហើយចាប់ទៅត្រឹមខាងនេះទៅយើងថតជប់រហូតណែបងប្អូនបាទហើយប្រវត្តិក៏មានតែមានតែ10សុំបងប្អូនជួយ like ជួយ share ដែរហើយពីព្រោះអីហើយ follow page ផងបងប្អូនចេះតាមដាន3ឆ្នាំហើយនឹង6k ដែរសុំម្នាក់បាន 10k មកបងប្អូនអើយប្រហែលមានតែ10ទេបើបានជួយទិញក៏ជួយ share ជួយ like ជួយ follow page ផងហើយវីដេអូយើងក៏មានតែប៉ុណ្ណឹងបាទគ្រប់លាអរគុណទៅមកវិទិញជាយើងខាត់ដែរបងប្អូនអរគុណគ្រប់លាបាទ